ហ្នឹងហើយនៅប្រាសាទព្រះមហាគុណកតទាំងគណៈនិមន្តគុណចាស់ហ្នឹងហើយហើយញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងបានប្រពៃពិធីរីករាយជ្រះថ្លាទទួលទូលទេវតាណាទេវតាគឺសទ្ធាសលសត្តចាគបញ្ញានឹងយើងទទួលទេវតាដើម្បីបានបដិស្ថានក្នុងហបរតីក្នុងចិត្តនឹងឯងចឹងសទ្ធាកម្មសកតាសទ្ធាណាហើយតថាគតពោធិសទ្ធាចឹងតណានឹងឯងហើយសត្វតអីហ្នឹងក៏យើងកំពុងតែប្រព្រឹត្តទៅទាំងហ្នឹងគ្រប់គ្រាគ្រប់ពេលវេលាជាមួយគ្នានឹងការដែលយើងបានសមាស្ទានសិលចឹងទេវតាបានជាងមកស្រ័យនៅក្នុងចិត្តសន្តានចនិច្ចការសរីសុស្ដីទាំងហ្នឹងណាហើយចាគៈបញ្ញាអីអីទាំងអស់ហ្នឹងសទ្ធាសិលសតចាគៈបញ្ញា5ណាហ្នឹងឯងបងប្អូនកូនចៅអីដែលមិនសូវបានស្ដាប់ធម៌អីហ្នឹងឲ្យចាំទៅសទ្ធាយល់សទ្ធាហ្នឹងអីគឺណាសិលគឺណាសតសតការស្ដាប់តចាគៈបញ្ញាហ្នឹងឯងនឹងហៅថាទេវធម៌បន្ថែមហេរិអោតបសម្បណ្ណាសកធម្មសមាយតាសន្តោសប្បរិសាលោកេទេវធម្មាតេវជ្រេថែមហេរិអោតបៈ2ទៀតនឹងទៅជាទេវតា7អង្គហ្នឹងហ្នឹងឯងជាធីតាណាបរិធីតារបស់កបិលមហាព្រហ្មនៅក្នុងសង្ក្រានចូលឆ្នាំហ្នឹងហ្នឹងឯងព្រហ្មហ្នឹងគឺអ្នកដែលមាននៅព្រហ្មវិហារធម៌ហ្នឹងហើយទាំងមេត្តាបិតាឬក៏ព្រះឧបជាព្រះអាចារ្យអីអីទាំងអស់ហ្នឹងទាំងឲ្យតែមាននៅព្រហ្មវិហារធម៌ចម្រើនឡើងគឺជាប្រព្រំហើយហ្នឹងហើយធម៌ហ្នឹងគឺអញ្ចឹងបណ្ណាធម៌ហ្នឹងមាននៅក្នុងបុគ្គលណាបុគ្គលហ្នឹងក៏ជាព្រំហ្នឹងហើយកាលណាបើយើងអប់រំធម៌ព្រំហ្នឹងឲ្យចម្រើនឡើងចឹងទៅសភាពនៃចិត្តយើងវាខុសពីធម្មតាបើយើងគ្រាន់តែស្ដាប់អញ្ចឹងថាទេវធម៌ឬក៏ព្រហ្មធម៌អាហ្នឹងធម៌ហ្នឹងអត់ចម្រើនឡើងទេអាហ្នឹងចិត្តហ្នឹងវាអត់មានសភាពអីផ្លែកទេនៅតែជាប់ជំពាក់នៅតែខ្វាយខ្វល់នៅតែរវល់នៅតែប្រកាយប្រកាន់អីរវាងមនុស្សយើងដែលមានកិលេសផងគ្នាហ្នឹងមិនដឹងជាថាចង់បានអីពីគ្នាទេហ្នឹងឯងគឺមកពីអីមកអំពី
យើងវាអត់មានសម្បត្តិទេវតាសម្បត្តិព្រំនៅក្នុងចិត្តម្ល៉េះហើយវានៅតែជាប់ជំពាក់សម្បត្តិកាមគុណជារបស់មនុស្សនឹងឯងដល់អញ្ចឹងទៅវាមិនចេះតែបានដូចចិត្តឯណាទេគាត់ណាហើយអាដែលមិនចេះតែបានដូចចិត្តហ្នឹងណាបន្ទោសអ្នកដតីទៀតថាមកពីអ្នកដតីមិនបានធ្វើអីនិយាយអីឲ្យអីដូចយើងចង់ទៀតហើយគ្រាន់តែផ្កប់ខ្លួនឯងនឹងទាំងបានត្រូវចិត្តណាគ្រប់គ្រាគ្រប់ពេលវេលាទៅផងចំណងបអ្នកដតីធ្វើអីឲ្យមកត្រូវចិត្តយើងគ្រប់រឿងនោះបើយើងចង់តែរហូតអញ្ចឹងចង់មិនចេះស្ងប់ចង់មិនចេះស្កប់ហ្នឹងឯងតាមពិតទៅអ្វីដែលយើងមានបាននេះល្មមតែស្ងប់ណាល្មមតែស្ងប់គាត់ណាហ្នឹងឯងចាឃើញគេស្លាប់រាល់តែថ្ងៃហើយទេអីហើយយើងគ្រាន់តែបានមិនតន់ចរាហ្នឹងឯងយើងក្រំតែបានមិនតន់ស្លាប់ហ្នឹងថោអឺថោអញ្ចឹងល្អហ្នឹងឯងណាសាធុទាំងបានហើយណាបានល្អមែនទែនហ្នឹងឯងមេត្រូវវត្តចោហ្នឹងគឺល្អឬច្បាស់ហើយកន្លែងសំដែងធัวព្រឹកហ្នឹងក៏មនោរម្យទីបន់នឹងឆ្លងខឿនប្រពោនឹងហើយណានឹងឯងពុទ្ធបរិស័ទជើញមកមិញឃើញមើលទៅក្រោយកន្លែងកាត់ជ្រុងនឹងរថយន្តសរុបទាំងអស់ទៅហើយ10ដែរណា10ដែរញាតិយោមជើញមកនឹងឯងរីករាយជ្រះថ្លាជើញទៅនេះទៅនោះអីចឹងបានប្រយ័ត្នប្រយែងចឹងនឹងឯងយ៉ាប់យ៉ែងមកមិញម៉ូតូមួយហ្នឹងអស់ចាបត់មុខឡានហ្នឹងហើយបត់អត់មើលមកអីហើយនៅមុខឡានទៀតដូចណាហ្នឹងឯងអាហ្នឹងដោយសារអ្នកបើកហ្នឹងដឹកលោកគ្រូហ្នឹងអត់ស្វឹងហ្នឹងឯងស្វឹងទល់ស្វឹងយ៉ាប់ដែរហ្នឹងឯងចេះតែគ្រោះថ្នាក់ចាំតើចឹងស្មារតីសំខាន់ណាស់ហ្នឹងឯងគឺចាប់ប្រាំងឡើងអូសកង់ឡើងងើតទៅហើយនោះមិនទាំងបែមើលទៅប្រងើយចឹងហ្នឹងឯងគឺជារឿងដែលដូចថាធ្វេសប្រហែសនោះយើងបាត់បង់ស្មារតីចឹងឯងហើយណាមួយគ្នាក៏មិនដឹងថាតម្លៃនៃជីវិតនឹងដែលมันបានចូលកម្មភ្នោះបុស្សជាបព្វចិត្តអីដូចជាប្រសងក៏ហីទៅចុះប៉ុន្តែនេះបានដល់បរតនៈត្រៃសមាធិអសិលវឹកខាត់អប់រំឲ្យបានការចេះដឹងអំពីពធនេះសំខាន់ណាស់ជីវិតនឹងអីចឹងថែរសាឲ្យល្អដើម្បីយើងបានទទួលយកពុទ្ធរតនៈបឋមរតនៈសង្ឃរតនៈអានឹងឯងអានឹងដែលយើងបានដឹងអំពីតម្លៃនៃជីវិតនេះកិច្ចឆោមនុស្សសពលិលាភោហើយមកកិច្ចឆោពុទ្ធានមកបាតោទៀតអញ្ចឹងគឺការដែលយើងត្រូវបរិភោគប្រើប្រាស់បច្ច័យ4ក៏
គឺប្រព្រឹត្តទៅដើម្បីសុខភាពអនាម័យនឹងឯងតែមិនមែនជារឿងជាប់ជំពាក់អីទៅក្នុងអ្វីអ្វីនឹងទេក្រំតែថាគោរពស្រឡាញ់ជ្រះថ្លាចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងណាឲ្យតែមានជីវិតរស់នៅមួយថ្ងៃ24ម៉ោងនឹងគឺថារីករាយចិត្តស្ងប់រងប់ជាមួយគ្នានឹងបរតនត្រ័យនឹងចឹងហ្នឹងហើយអញ្ចឹងនិយាយមកដល់ដែរថាការដែលពុទ្ធបរិស័ទយើងគណៈបាននៅអវ័យអវ័យដែលយើងកំពុងបាននេះណាគួរតែយើងមកពិចារណាឲ្យមានសេចក្តីសុខជាមួយនឹងអវ័យដែលយើងមាននេះគណៈណែពិតមែនតែយើងអត់បានធ្វើអីដាច់សិលយើងសមាធិនៅបោសុតផងអត់មានដាច់សិលបោសុតអីទេប៉ុន្តែវាតេតួងនឹងចិត្តទេសិលវាស្រ័យនឹងចិត្តជាបឋមប្រធានហ្នឹងអត់ចិត្តកម្មសិលអីកើតសិល5សិល8អីកុសលអ្វីដតីយ៉ាងម៉េចកើតវាថាមានចិត្តប៉ុន្តែបើចិត្តនឹងវាជាអកុសលនៅក្នុងពេលហ្នឹងវាអត់មានចេតសិកជាតួសិលទេក្រំតែយើងមិនដាច់សិលប៉ុន្តែជីវិតរបស់យើងក្នុងពេលហ្នឹងគឺបានដីថាអត់មានសិលត្រូវឲ្យយល់ដល់បរមត្តហ្នឹងក៏ណាក្រំតែអត់ដាច់សិលប៉ុន្តែក្នុងមួយវរៈនៃចិត្តដែលយើងមិនបានអប់រំឲ្យស្ងប់រងាប់ឲ្យជាកុសលហ្នឹងណាវាអត់មានសិលក៏ណាព្រោះសិតតែនៅក្នុងអញ្ញសមាណាចេតសិកហើយនឹងអកុសលចេតសិកជាមួយនឹងលោភៈមូលចិត្តជាមួយតោសៈមូលចិត្តមោហៈមូលចិត្តហ្នឹងឯងហើយយើងជ្រាបដល់កន្លែងហ្នឹងហើយមួយម៉ោងអស់ទៅគឺជាជីវិតមួយម៉ោងហ្នឹងហ្នឹងឯងគឺមួយម៉ោងហ្នឹងអត់បានសន្សំជាបុណ្យកុសលអ្វីទាំងអស់ក្នុងចិត្តសន្តានហ្នឹងគឺណាហើយយើងគិតថាយើងមានសិលមួយថ្ងៃរបស់ល្ងាចប៉ុន្តែមួយម៉ោងអស់ទៅអត់បានសន្សំសិលទេព្រោះចិត្តតែសន្សំមិនមែនរូបកាយទេគឺណារូបកាយហ្នឹងអត់មានសំបន់សំបាបអីទេវាមានកម្មចិត្តអតោអាហារឲ្យកើតឡើងហើយរលត់ទៅអត់មានសំអីនឹងរូបកាយទេសំនឹងចិត្តហើយយើងគិតថាថ្ងៃហ្នឹងយើងមានសិលប៉ុន្តែយើងគិតជាម៉ោងទៅមើលយើងគិតទៅមើលតែមួយម៉ោងហ្នឹងចិត្តមានបានសំសិលទេគឺបើជាអកុសលគឺ2ម៉ោងគឺ3ម៉ោងនឹងមានបានសន្សំទេពីព្រោះដែលឈ្មោះថាចិត្តដោយអត្ថាសន្សំសន្តានដោយអំណាចជាវនៈវិថីហើយជាបជាវនៈវិថីហ្នឹងវាជាលោភៈគឺមានសន្សំទានមានសំសិលមានសំភេវនីអីណាយល់ទេអភិធម្មហ្នឹងណាហ្នឹងឯងហើយសំដែងហ្នឹងដើម្បីឲ្យយើងមានសិលហើយយើងសរួមដល់ផ្លូវចិត្តទៀតពីព្រោះយើងពិចារណាទៅឃើញថាជីវិតយើងកាន់តែក្រមែនទេណានេះអានេះដោយសារវាមិនបានស្លាប់ពីក្មេងទៅឬក៏ពីខែមុនអីពីម្សិលមិញអីយប់មិញហ្នឹងឯង
ដល់ត្រូវស្លាប់គឺស្លាប់បាត់ទៅហើយហើយអញ្ចឹងគឺជីវិតដែលនៅមាននេះគឺត្រូវបដូរផ្ដាច់ជាមួយគ្នានឹងកុសលធម៌ហ្នឹងយើងមកពិចារណាថាធ្វើម៉េចដើម្បីឲ្យជាការសន្សំកុសលធម៌ហ្នឹងឲ្យបានច្រើនបើជីវិតរបស់យើងថ្លៃម្លឹងដើម្បីឲ្យសមនឹងជីវិតដ៏មានតម្លៃនេះគឺយើងមិនអាចចំណាយទៅក្នុងរឿងអីដោយលោភៈទោសៈមោហៈទេគួរបណ្ដោយឲ្យចិត្តយើងសៅហ្មងជាមួយនឹងមនុស្សដែលមានកិលេសផងគ្នានឹងទេដើម្បីយើងចង់បានអីពីគ្នានឹងមើលគួរបណ្ដោយចិត្តនឹងឲ្យសៅហ្មងទេមួយគណៈគឺជាអាយុជីវិតដែលអស់ទៅនឹងគឺត្រូវឲ្យយល់មួយគណៈគឺជាអាយុជីវិតពេលវេលាហ្នឹងណាគួរតែបើកបេះដូងនិយាយចឹងហ្នឹងឯងបើកចិត្តទទួលព្រះពុទ្ធទទួលព្រះធម៌ទទួលព្រះសង្ឃគឺណាគួរតែស្ដាប់បានទេទទួលព្រះពុទ្ធទទួលព្រះធម៌ទទួលព្រះសង្ឃហើយសភាពនៃចិត្តហ្នឹងមានសេចក្តីស្ងប់មានសេចក្តីរីករាយភ្លឺស្វាងត្រជាក់ណាអ្នកមើលទៅអ្នកមើលទទួលព្រះពុទ្ធព្រះធម៌ព្រះសង្ឃទទួលទេវតាសទ្ធាសិលសតៈចាគៈបញ្ញាទទួលព្រះព្រំមេត្តាករណាត្រជាក់ដូចជាក្នុងវេលារាត្រីពេញបរមីអញ្ចឹងយប់កាន់តែជ្រៅកាន់តែត្រជាក់ពន្លឺប្រច័ន្ទកាន់តែភ្លឺសេចក្តីស្ងប់កាន់តែស្ងប់ឃើញ3មុខហ្នឹងទេយោចៈពពេបមច្ចិទ្វាបច្ឆាសោណបមច្ចតិសោមង្គលកੰងពភិសេតិអភិមុតតាវៈចន្តិមេបុគ្គលណាដែលប្រមាថអំពីមុនលុះដល់ក្រោយមកជាបុគ្គលមិនប្រមាទណារមែងញ៉ាំងលោកនេះគឺខន្ធលោកអាយតនៈលោកធាតុលោកនឹងឲ្យភ្លឺស្វាងហ្នឹងឯងដោយបញ្ញាទៀតដូចបញ្ញាហ្នឹងគឺអង្គសម្ដែងថាភ្លឺស្វាងទៅជាស្ងប់ហ្នឹងឯងព្រះអង្គប្រោបចំពោះព្រះសមជ្ជនៈថេរៈគឺប្រធេរៈអ្នកបោះសម្រាមនៅក្នុងវត្តហើយព្រះរេវតៈហ្នឹងលោកជាព្រះអរហន្តលោកណែនាំកុំឲ្យបោះសម្រាមតែខាងក្រៅអាបសោបោះសម្រាមក្នុងចិត្តផងហើយលោកអ្នកបោះសម្រាមលោកយល់ទេប៉ុណ្ណឹងយល់ណាស់តើអញបោសសម្រាមទៅវាស្អាតខាងក្រៅហើយក្នុងចិត្តអញអត់បោសរឿងអីដែលក្រំតែសម្រាមក្នុងចិត្តខ្លួនឯងម្នាក់នឹងអត់បោសអញ្ចឹងឃើញហើយលោកឃើញថាបោសទៅវាស្អាតណាសម្រាមខាងក្រៅអីអីហ្នឹងទីលានពពោទីព្រឹកអីអីហ្នឹងអញ្ចឹងលោកយល់គឺថាសិលសមាធិបញ្ញានឹងឯងជាអំបោសបោសសម្រាមគឺកិលេសចេញពីចិត្តសណ្ដានទៅលោកជាព្រះអរហន្តទៅដល់អញ្ចឹងទៅបានពេលមួយលោកអត់បានទៅបោះសម្រាមខាងក្រៅលោករវល់តែរីករាយនឹងផលសមាបត្តិតែលោកទៅតែបានអស់កិលេសអញ្ចឹងទៅនៅជាសព
ក្នុងអារម្មណ៍គឺព្រះនិព្វានហ្នឹងអញ្ចឹងទៅវិខលតីសួរថាណាអោសោអត់ទៅបោះសម្រាមទៀតទេសម្រាមក្នុងចិត្តខ្ញុំណាបោះស្អាតហើយអានវិខលទាំងឡាយហ្នឹងក្រាបទូលព្រះរាមាពភាដូចថាលោកពលអួតគុណពិសេសអីមិនដឹងទេទូលព្រះអង្គអញ្ចឹងព្រះអង្គថាកូនតថាគាត់នឹងបានបោះសម្រាមក្នុងចិត្តនឹងបានស្អាតហើយហើយក៏ព្រះអង្គសម្ដែងពគាថានឹងទៅទៅណាហ្នឹងហើយញាតិញោមប្រហែលជាចេះច្រើនគ្នាដែរព្រោះងាយចាំណាស់ពគាថានឹងហើយធ្លាប់លឺរឿយរឿយធ្លាប់លឺរឿយរឿយដូចសំតិជាអញ្ចឹងហ្នឹងមនុស្សយើងប្រកែអញ្ចឹងប្រកែត្រង់ឲ្យថាលឺរឿយរឿយទៅបានចាំអានរឿយរឿយទៅបានចាំគួរតែយើងបំពេញកិច្ចណាកន្លែងហ្នឹងព្រោះយើងបានដើមទុនជាមនុស្សមកនេះអាចស្ដាប់ធัวបាននេះហើយអាចរៀនបានបត្រៃបីដកនេះហើយចេះពិចារណាចេះយល់នេះនឹងឯងដែលជាប្រយោជន៍សំខាន់នឹងឯងហើយប្រកាសមួយមុខទៀតមួយចំណុចទៀតដើម្បីពុទ្ធបរិស័ទយើងកាន់តែបានពិចារណាថាសេចក្តីស្ងប់ដាក់បានទេណាក្តីស្ងប់គឺនៅក្នុងខ្លួនយើងទេតាមិនមែនយើងត្រូវទៅស្វែងរកពីអ្នកដទៃទេមិនត្រូវទៅឆ្លោះដណ្ដើមពីអ្នកដទៃទេមិនទៅធ្វើសង្គ្រាមខាងក្រៅនឹងមើលព្រះអង្គសម្ដែងយោសាសង្ឃសាសេនៈសង្គាមេមេនុសេជីនេឈ្នះអ្នកដទៃ1000អ្នកច្រើនណាហើយ1000ដងហើយបើយើងសរុបជាមនុស្សវាមិនលៀនទេ1000ហ្នឹងហ្នឹងហើយ0.32ដងហ្នឹងហើយទៅជាមលៀនប៉ុន្តែឈ្នះ1000អ្នកហើយ1000លើកឈ្នះទាំងអស់ហ្នឹងហើយក្នុងការដែលឈ្នះប៉ុណ្ណឹងណាហ្នឹងហើយបើបានបញ្ចូលអាការដែលឈ្នះខ្លួនយើងមួយទៅក្នុងហ្នឹងទៅទោះជា999ហ្នឹងមិនឈ្នះក៏បានដែរអត់អីទេហ្នឹងហើយគួរតែណោះគួរតែក្នុងអា1000ហ្នឹងហើយអានេះមិនមែនត្រឹមតែ1000ហ្នឹងគឺថា1000ដងទៅទៀតហ្នឹងឯង1000អ្នក1000ដងព្រះអង្គត្រាស់ថាអេកញ្ចៈជាយមតានាំងសវេសង្គមជុតតមោឈ្នះខ្លួនឯងម្នាក់នេះដែលជាកំពូលនៃការឈ្នះក្នុងសមរភូមិព្រះអង្គសរសើរឈ្នះខ្លួនឯងម្នាក់អស់ចាមែនតើមនុស្សយើងធ្វើក្រន់បើដាក់អ្នកដតីចឹងណាតាមដែលធ្វើក្រន់នឹងវាសមតែថាឈ្នះខ្លួនឯងរួចហើយណោះតែណោះវាសមតែថាឈ្នះខ្លួនឯងរួចហើយបានធ្វើក្រន់បើណាធ្វើពូកែធ្វើខ្លាំងនឹងឯងចឹងវាសមតែថាពីព្រោះអីពីព្រោះយើងទៅងាយណាឈ្នះអ្នកដតី1000អ្នកម្នាក់ឯងហ្នឹងខ្លាំងប៉ុណ្ណាឈ្នះមនុស្ស1000អ្នកហើយឈ្នះទាំង1000លើកទៀត
បាទបសេនតិកោសលលើកតបទៅច្បាំងជាមួយបាទជាសតោមានឈ្នះមានចាញ់អីចឹងទៅហ្នឹងឯងហើយបើនិយាយពីទាំងក្រៀមខាងក្រៅហ្នឹងគឺស្លាប់គ្នាទៅវិញទៅមកចឹងបាននតិជីវិតចុងក្រោយរបស់ព្រះបាទបសេនតិនេះមើលមើលព្រះអង្គបញ្ជន80ហើយមានបំណងចង់ធ្វើសង្គ្រាមទៀតហ្នឹងហើយទៅពឹងក្មួយបារជាតិសតោហ្នឹងហើយកូនប្រសាទៀតក្មួយហើយកូនប្រសាទៀតដើម្បីមកដណ្ដើមយករាជសម្បត្តិវិញហើយអ្នកដណ្ដើមរាជហ្នឹងគឺវិឌូរដែលភាក់រាជបុត្ររបស់ព្រះអង្គហ្នឹងជាមួយនឹងព្រះនាងវាសភៈខត្តិយាស្រឡាញ់ណាស់សុំពីកបិលផោះមកហ្នឹងហ្នឹងឯងហើយចូលប្រសិនបើព្រះអង្គមានប្រតីដោទៅវិញយ៉ាងណាក្រណែក្រណែលើកឡើងពីគំនិតហ្នឹងឯងមួយគិតប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យហ្នឹងឯងព្រោះបើធ្វើសង្គ្រាមទៅស្លាប់អ្នកណាមើលមើលកងតបព្រះអង្គដដែលហ្នឹងហើយត្រូវទៅសុំកងតបពីក្រុងរាជគ្រឹះមកហ្នឹងពីមុនកងតបព្រះអង្គឥឡូវព្រះអង្គត្រូវរៀបចំអីវាយគ្នាបានណងឯងហើយតាមប្របាទអជាតសតោព្រមព្រមគោរពស្ដេចអំណងឯងប៉ុន្តែនេះដោយសារតែថាស្ដេចអំនឹងសោយប្រតិបង្គត់ទៅត្រៀមរៀបចំប្រជុំនៅមើលមុខមន្ត្រីទៅបានក្រាបទូលព្រះអង្គថាព្រះអង្គទៅច្បាំងយកឲ្យណាហើយបរិយសម្បត្តិនឹងនៅលើវិឌូរដែលភ័ក្រហើយហ្នឹងកូនហើយហ្នឹងវាត្រូវតែទទួលរាជសម្បត្តិអញ្ចឹងហើយស្ដេចអំសោយប្រតិបង្គត់ទៅហើយហ្នឹងអើអញ្ចឹងមែនអញ្ចឹងទៅអញ្ចឹងក៏ស្ងប់រងាប់ទៅហ្នឹងឯងវាអត់បានធ្វើសង្គ្រាមអីទេចាហើយខ្ញុំណាគ្រាន់តែគិតថាបើបរិយាដូរគណិតទៅវិញមកអង្គឯងសោះហ្នឹងឯងអាចគិតថាអើបើអញ្ចឹងស្រួលហើយអញទៅបួសហ្មងទៅនាទីចុងក្រោយបានមួយថ្ងៃក៏យល់ដែរអញ្ចឹងប្រហែលជាមិនតន់សោយទីវង្គត់ផងពីព្រោះសោយទីវង្គត់ហ្នឹងចាស់ហើយហត់ផងខឹងខ្លាំងទៀតឡើងឈាមសោយទីវង្គត់ទៅប៉ុន្តែបើសុបាយប្រតិប្រហែលជាមិនតន់អីទេវង្គត់ហ្នឹងឯងថាអើអញ្ចឹងស្រួលហើយគ្រប់គ្រងឲ្យបានសុខសានទៅចុះចាត់ម៉ាយទៅប្រគល់រាជឲ្យមកទៅកូនឯងគ្រប់គ្រងដោយធัวទៅនឹងឯងបៃតាប៊ូហើយអូយសុបាយប្រតិប្រហែលជានៅប្រជន្តតទៅទៀតអានឹងឯងហើយមើលមើលគំនិតទៅគំនិតអាចដូរផ្លាស់អញ្ចឹងបានទេតើអាចគិតមកដើម្បីសេចក្តីសុខសេចក្តីចម្រើនអីបានទេតើនឹងគឺបានថាយើងនឹងអញ្ចឹងរឿងតដែលទេចឹងរឿងតដែលដល់យើងបានមកស្ដាប់ពធួជួបពធួទៅស្រាប់តែវាដូរគំនិតទៅតែរឿងហ្នឹងបានមកជារឿងល្អសម្រាប់ជីវិតរបស់យើងនឹងឯងដូច្នេះ
សំខាន់ណាត្រង់ដែលថាចិត្តរបស់យើងស្ងប់នេះឯងហ្នឹងឯងហ្នឹងឯងសំខាន់គឺចិត្តអានឹងរំលឹកសាថ្មីណារំលឹកពុទ្ធបរិស័ទយើងថាសេចក្តីស្ងប់នេះគឺនៅក្នុងចិត្តរបស់យើងទេនៅក្នុងខ្លួនយើងទេកុំឲ្យយើងគិតថាយើងត្រូវទៅឆ្លោះទៅដណ្ដើមឬក៏សេចក្តីស្ងប់នឹងនៅឯរូងឯរាមបាទសមុទ្របាទភ្នំអីណាយណីនោះនឹងឯងត្រូវឲ្យយល់ថាសេចក្តីស្ងប់នឹងនៅក្នុងខ្លួនយើងទេតានឹងឯងដូចជាថាគំនិតរបស់ព្រះបាទបសេនតិអញ្ចឹងនឹងឯងបើព្រះអង្គគិតឲ្យស្ងប់មើលនៅក្នុងបតីរបស់ព្រះអង្គស្ងប់ហើយដល់ទៅព្រះអង្គស្ងប់សុខសានទាំងអស់គ្នាអញ្ចឹងទៅហើយអានេះវាអត់បានមានសង្គ្រាមមែនពេលព្រះអង្គសោយវតីវង្គត់ទេណាមិនបានអប់រំសេចក្តីស្ងប់នឹងឲ្យសម្រេចទៅទេដោយសារសោយវតីវង្គត់ទៅនឹងឯងហត់ផងខឹងខ្លាំងផងឡើងឈាមអីចឹងទៅដាច់សាយឈាមហើយក៏សោយវតីវង្គត់ទៅហើយអត់ដឹងកតិឯណាអត់ខ្ញុំណាអត់បានជួបក្នុងគម្ពីរអថកថាដីកាអីរណលឺក្រៅក្រៅមកកំថាអីតាមក្រៅក្រៅនោះយើងសវោកពីហ្នឹងតែថាវាអត់បានមើលចំកន្លែងណាថាតើប្របាទបសេនតិហ្នឹងចុតិទៅបដិសន្ធិណាទីណាអីណាអត់តាន់បានជួបទាំងណាបានជួបបាទធម្មាសោកនេះមួយក៏ណាគួរតែមានតែក្រែងតែថាមើលវាអត់ជួបវាអត់ប្រទេសកម្ពីហ្នឹងគុណចាស់ញាតិញោមនេះស្រាវជ្រាវគម្ពីរច្រើនប៉ះសិនបើបានឃើញបានជួបកន្លែងណាគាត់ថាប្រាប់ថាគម្ពីរនេះសម្ដែងហ្នឹងហើយគាត់ក្រានតែឮហ្នឹងវាអាចថាមានដីកាអីអីតាណាក៏មិនដឹងហ្នឹងឯងពីព្រោះរឿងវាជាអាកំបាំងដែរហ្នឹងឯងពីព្រោះតាកតួងទៅនឹងអ្នកដែលធ្វើបុណ្យច្រើនច្រើនដែរដូចជាព្រះនាងមាលិកាអញ្ចឹងព្រះអង្គបិទ7ថ្ងៃបិទប្របាទបសេនតិគិតថាមកទូលសួរព្រះអង្គតើមាលិកាហ្នឹងកើតក្នុងទីណាហ្នឹងមកដល់ព្រះអង្គសំដែងរិទ្ធឲ្យភ្លេចទៅអត់បាននឹកសួរទៅដល់ព្រះរាជវាំងវិញបាននឹកឃើញអញថាទៅទូលសួរព្រះអង្គភ្លេចទៅអាយឡើងទៅទៀតផ្លិចឡើង7ថ្ងៃចឹងណាដល់ទៅពេលព្រះនាងមាលិការួចពីនរកមកបដិសន្ធិក្នុងឋានតោះសិតទៅនរក7ថ្ងៃមនុស្សចឹងហ្នឹងឯងដោយដៅកាហាយបតីនិងកំហុសមួយហ្នឹងហ្នឹងឯងក្តៅកាហាយហ្នឹងចឹងដែលជាអបាយគៀមមីនីហ្នឹងប៉ុន្តែបុណ្យកុសលច្រើនទៅដណ្ដើមយកមកវិញយើងនិយាយអញ្ចឹងក៏ស្រួលស្ដាប់ហ៎ជាឧបឃាតកកម្មចូលទៅកាត់នាមរូបពីនរកមកហើយជាជាកកម្មនាំព្រះនាងឲ្យបដិសន្ធិក្នុងឋានតោះសិតហ៎មិនមែនត្រឹមតែវតੰយាមីទេហើយបានថ្ងៃទី8ទៅក្រាបទូលសួរព្រះអង្គទៅដល់ចាំហ្មងសួរមុនគេហ្មង
នឹងឯងខាញ់ផ្លិចដូចថ្ងៃមុនទៀតព្រះអង្គថាមលិកាទៅកើតឋានតោសិតបានថាព្រះអង្គឲ្យបើមលិកាមិនទៅកើតឋានតោសិតនឹងអ្នកណាទៅទៀតទេទូលព្រះអង្គចឹងទៅព្រោះជ្រះថ្លាជឿជាក់ទៅលើព្រះនាងមលិកានឹងដែលជាអ្នកឆ្លាតពេញបុណ្យកុសលក្រៃលែងទៅណាស់នឹងឯងអញ្ចឹងវាមានរឿងមានបិទអញ្ចឹងកណាកុំឲ្យព្រះរាជាព្រះអង្គដូចថាមានការខកប្រតិឬក៏បាត់បង់ជំនឿអីទៅយ៉ាងណាហ្នឹងព្រះអង្គទ្រង់ជ្រាបព្រះអង្គរៀបចំទៅតាមហ្នឹងតែនឹងឯងមានអញ្ចឹងដូចជាបាទធម្មេសោកនៅពេលសោយទីវង្គតកំពុងខឹងហ្នឹងឯងកំពុងខឹងនឹងចៅអីអីហ្នឹងគឺថាឲ្យថ្វាយទៀនហើយអីនោះអត់ព្រមស្ដាប់អត់ព្រមធ្វើតាមនេះហើយក៏ខឹងហើយក៏សោយពទីវង្គតទៅទាំងខឹងហ្នឹងហើយបាទបសេនតិអញ្ចឹងដែរទាំងកំពុងតែខឹងហ្នឹងហើយសោយវទីបង្គួតទៅហ្នឹងហើយអត់ឃើញមានកម្ពីណាដាក់ថាប្រដិសន្ធិក្នុងទីណាហ្នឹងឯងជារឿងអាកំបាំងអញ្ចឹងទៅហ្នឹងឯងប៉ុន្តែបុណ្យកុសលនឹងឲ្យផលទៅតាមការតាមពេលវេលានឹងឯងអញ្ចឹងគឺលើកសេចក្តីទាំងអស់ហ្នឹងដើម្បីមកបញ្ជាក់ថារឿងយើងត្រូវតែអប់រំសេចក្តីស្ងប់ចិត្តជាខាងក្នុងហ្នឹងឯងហើយចាំដល់ចិត្តយើងស្ងប់ហើយចាំយើងវិនិច្ឆ័យទៅអ្នកដតីហ្នឹងខុសត្រូវអ្មិចដាក់យើងអីហ្នឹងចាំដល់ពេលយើងស្ងប់ទៅយើងដឹងណានៅពេលយើងខឹងណាយើងថាយើងត្រូវគេខុសគឺថាទោះជាគេមិនសូវខុសក៏ដោយខំគិតរួចអាកន្លែងខុសគេឲ្យបានដើម្បីគ្រប់គ្រងថាខ្លួនឯងខឹងហ្នឹងត្រូវមែនឬមិនមែនគិតមើលខំរួចឲ្យឃើញគេខុសហ្មងណាហ្នឹងឯងពីព្រោះខ្លួនឯងបានជាខឹងហើយហ្នឹងឲ្យខឹងហ្នឹងវាត្រូវហ្នឹងឯងវាត្រូវតលគេខុសហ្នឹងឯងអាហ្នឹងគឺលក្ខណៈរបស់តោសៈហ្នឹងវាចឹងវាគ្រប់គ្រងខ្លួនឯងនឹងឯងកំតន់វិនិច្ឆ័យថាអ្នកអតីត្រូវខុសដឹងថាពេលនេះយើងកំពុងតែស្វាំងហើយពីព្រោះតោសៈវាកើតជាមួយមោហៈវាមិនអាចមើលអីត្រូវតាមសេចក្តីពិតទេមិនអាចទេណាវាមិនអាចមោហៈមកជំនួសសតិមកជំនួសបញ្ញាបានទេវាមិនអាចមកវិនិច្ឆ័យអីត្រូវតាមពិតទេត្រូវឲ្យច្បាស់អញ្ចឹងថានៅពេលដែលខឹងយើងគិតអីមិនត្រូវទេកណ្ដាលគិតកំត្រួតតែខ្លួនឯងដែលស្រឡាញ់ក៏ដោយស្អប់ក៏ដោយឲ្យតែអកុសលទាំងអត់មានវិនិច្ឆ័យអីត្រូវទេស្រឡាញ់ហ្នឹងវិនិច្ឆ័យស្អាតណាស់ល្អណាស់ត្រូវតែណេបណិតអីអីចឹងទៅហ្នឹងឯងទៅតាមហ្នឹងខឹងក៏ចឹងទាំងចាំឲ្យស្ងប់រងាប់សិនទាំងដល់ស្ងប់រងាប់ទៅបានថាភ្លើខ្លួនឯងមែនអាហ្នឹងមិនណាថាទេថាតែខ្លួនឯងហ្នឹងឯងអានៅពេលដែលកើតអកុសលហ្នឹងដឹងថាហ្នឹងងងដឹងថាជាការដែលបាត់បង់ស្មារតីខ្លួនឯងហ្នឹងឯងចឹងដល់អញ្ចឹងយើងបានជាមេរៀនហើយព
វាកើតទៅជារឿងល្អសម្រាប់យើងទៅវិញបានជាមេរៀនណាមេរៀនថាបើសិនបើពេលដែលកំពុងកិលេសកើតឡើងហ្នឹងហើយយើងប្រព្រឹត្តទៅតាមកិលេសហ្នឹងដោយអត់មានស្មារតីស្មារតីវាកើតក្នុងវិរៈផ្សេងឯងមកហាមឃាត់មកទប់មកគ្របហ្នឹងឯងចឹងបើកុំតែមានស្មារតីក្នុងវិរៈផ្សេងកើតឡើងគឺវាអត់មានអីហាមឃាត់ទេវាប្រព្រឹត្តទៅដោយកាយដោយវាចាអាហ្នឹងគឺវាសម្រាប់ទៅជាកាយកម្មវិច័យកម្មបានគឺធ្ងន់ធ្ងរហើយហ្នឹងចឹងប៉ុណ្ណាប៉ុន្តែវាគ្រាន់តែកើតក្នុងចិត្តហើយសង្កត់វាទៅវិញអាហ្នឹងទុកជាមេរៀនណាហើយអត់មានឲ្យយើងដៅកាហាយអីដៃក្រោយអីទៅខ្លាំងខ្លាអីទេពីព្រោះយើងវាអត់បានចេញមកដោយកាយដោយវិចារឲ្យសម្រេចទៅជាអកុសលកម្មហ្នឹងវាក្រំតែក្នុងផ្លូវចិត្តហើយដល់យើងសង្កត់បានទៅយើងបាននៅសេចក្តីត្រេកអរទៅវិញព្រោះយើងបានឈ្នះសង្គ្រាមហ្នឹងហ្នឹងឯងបានឈ្នះសង្គ្រាមក្នុងខ្លួនយើងហ្នឹងហ្នឹងឯងអញ្ចឹងគឺនៅពេលដែលចិត្តយើងស្ងប់បានយើងវិនិច្ឆ័យរឿងអ្វីៗទៅហ្នឹងត្រឹមត្រូវតែត្រូវនឹងឯងទីព្រោះវាមានសតិមានបញ្ញាតាមពិតនោះវាអត់មានអ្នកណាសម្រាប់យើងស្រឡាញ់អត់មានអ្នកណាសម្រាប់យើងស្អប់ទេនឹងវាជាបិសាចក្នុងគំនិតដែលយើងមានការដែលជាប់រហូតមកសង្សារវដ្តមកហើយហ្នឹងវានៅក្នុងគំនិតហ្នឹងវាជាអនុស័យដេកនៅក្នុងចិត្តសណ្ដានហ្នឹងវាមានមកអញ្ចឹងវាមានចិត្តសណ្ដានហ្នឹងជាទីតាំងជាទីអាស្រ័យជាលំនៅនៃអនុស័យកិលេសហ្នឹងតែអញ្ចឹងវាធ្វើឲ្យយើងច្រឡំទៅថាវាមានបុគ្គលដែលឲ្យយើងស្រឡាញ់ជាប់ជំពាក់ហួងហែងនឹងឲ្យយើងខឹងឲ្យយើងស្អប់អីអីហ្នឹងចឹងអញ្ចឹងបានត្រូវមកមានសតិប្បដ្ឋាននេះកូនណាមានសតិប្បដ្ឋានរលឹកបានកូនណាបរមត្តធัวគ្រប់គ្រាគ្រប់ពេលវេលាចឹងសតិប្បដ្ឋានហ្នឹងណាក្នុងគណៈនឹងឯងចឹងរូបធัวនាមធัวតាមផ្លូវភ្នែកជាចមោនដាតកាយចិត្តគ្រប់គ្រាគ្រប់ពេលវេលានឹងឯងនឹងបានសម្រាប់ទៅជាវិបស្សនាមាននាមរូបបរិឆេទជាញាណជាដើមទាំងអានឹងបានជាបដិបទាកំចាត់បងនៅអនុស័យនឹងពីចិត្តសណ្ដានទៅបានតើតែដឹងបរមត្តធัวតាមសេចក្តីពិតប៉ុណ្ណារូបធัวនាមធัวនឹងវាអត់មានអ្នកណាតើតែសោះមកប៉ះនឹងភ្នែកជាជាមកអណ្ដាតកាយចិត្តនឹងគឺអត់មានអ្នកណាទេចិត្តគិតទេទាំងនឹងឯងចិត្តគិតទេដែលមានបញ្ញត្តិជាអារម្មណ៍អានឹងគឺបញ្ញត្តិវាអត់មានទិដ្ឋិទៅប្រកាន់ថាជាមនុស្សជាសត្វជាបុគ្គលអីក្នុងចិត្តចេតសិករូបទេគ្រាន់តែថាមានបញ្ញត្តិមានរឿងមកជាអារម្មណ៍តែប៉ុណ្្នឹងទេក្នុងរូបមើលរូបដែលប៉ះនឹងភ្នែកហ្នឹងណាមានរូប27ទៀតឯណាមានតែរូបបារម្ភមួយហ្នឹងហ្នឹងឯងបើដើទៅជាបកុលកើតបើអត់មានបេះដូងផងហ្នឹងមានហតិយវធអីណាមានចិត្តចេតសិកអីណាជាសត្វកើតដែរជានិមិត្តរបស់មហាភូតរូបរូបារម្មណ៍ហ្នឹងចឹងសំលេងដែលមកប៉ះនឹងតិចហ្នឹងកណ្ណា
ហ្នឹងឯងសំឡេងដែលមកប៉ះនឹងតិជាហ្នឹងក៏ដូចគ្នាជានិមិត្តរបស់មហាភូតរូបដូចគ្នាក៏ណាហ្នឹងឯងវាមានរូប27ទៀតមកប៉ះនឹងតិជាហ្នឹងឯណាក៏ណាហ្នឹងឯងចាំក្លិនដែលមកប៉ះនឹងច្រមុះហ្នឹងដូចគ្នាណាវាមានរូប27ទៀតមកប៉ះឯណាអត់ទេតែនេះវាមានតែរូប1ក្នុងបណ្ដារូប28ហ្នឹងអញ្ចឹងវាដែរជាមនុស្សទៅកើតមកប៉ះនឹងភ្នែកជាច្រមុះអណ្ដាតកាយហ្នឹងចិត្តហ្នឹងវាដែរមានមនុស្សឯណាមកប៉ះនឹងចិត្តហ្នឹងអាហ្នឹងដែលគុណរបស់សតិប្បដ្ឋានហ្នឹងដែលបានរលឹកដឹងរឿយរឿយហើយចំណែកនាមវធូគឺជាវិថីចិត្តដែលបង្អោនទៅក្នុងការដឹងអារម្មណ៍ហ្នឹងប៉ុណ្ណាហ្នឹងឯងតាមផ្លូវភ្នែកជាជាចំណោអណ្ដាតកាយចិត្តដូចគ្នាតែកាលណាបើមានត្រឹមតែវិថីចិត្តដឹងអារម្មណ៍នៅមានត្រូវការអារម្មណ៍ហ្នឹងយកមកឲ្យអ្នកណាប៉ុណ្ណាហ្នឹងឯងបើចិត្តដឹងអារម្មណ៍ណាហើយវារលត់ចោលអារម្មណ៍ហ្នឹងចឹងទៅហ្នឹងឯងចឹងចាំគឺសេចក្តីសន្តោសក៏ចម្រើនឡើងការប្រាថ្នាតិចក៏ចម្រើនឡើងដូចថាវាមិនដឹងជាយកស្អីមកឲ្យណាណាព្រោះរស់នៅសប្តាហ៍ថ្ងៃវាមានតែចិត្តដឹងអារម្មណ៍ហ្នឹងត្រូវការអីយកមកឲ្យណាណាហើយតែវិញ្ញាណហ្នឹងរលត់ទៅវាមាននៅរស់ស្អីទៀតដែលនៅសប្តាហ៍ថ្ងៃហ្នឹងនៅវិញ្ញាណដែលដឹងអារម្មណ៍នឹងឯងទាំងនឹងឯងហើយទីបំផុតនៃវដ្តសង្សារគឺប្រគល់អ្វីៗឲ្យលោកនេះទៅវិញទាំងអស់រួមទាំងខ្លួនយើងទៅទៀតអានោះទីបំផុតនៃជីវិតវដ្តសង្សារទាំងតែប្រខៃណាស្របព្រះពុទ្ធអង្គជាដើមទ្រង់បរិនិព្វានហ្នឹងគឺត្រូវប្រគល់ឲ្យលោកនេះអញ្ចឹងការដែលយើងមានជីវិតបច្ចុប្បន្ននេះមិនមែនរស់នៅដើម្បីហួងហែងកាយចិត្តនាមរូបជីវិតនេះទេគឺប្រើប្រាស់ដើម្បីសាងក្បូនឆ្លងទៅកម្មត្រើយនាយគឺណាអានឹងតខៃណាស្របព្រះអង្គប្រគល់ឲ្យលោកនេះរួចស្រេចបាត់ទៅហើយហើយយើងនឹងយើងគិតថាយើងហួងហែងអីដើម្បីថាឲ្យយើងក្រំបើនោះបើក្នុងលោកនេះប្រសើរក្រំបើរឿងអីព្រះខៃណាស្របក៏មិនចាំបាច់បរិនិព្វានព្រះពុទ្ធអង្គក៏មិនចាំបាច់មកប្រកាសសម្ដែងដឹកនាំសត្វលោកឲ្យចេញពីលោកនេះដែរអញ្ចឹងគឺប្រើប្រាស់ជាឧបករណ៍សម្រាប់សាងក្បូនសិលសមាធិបញ្ញានឹងឯងក្បូនហ្នឹងក៏ត្រូវតែចោលទៅទៀតសម្រាប់លោកនេះនឹងឯងព្រះនិព្វានលោកតរៈអសង្កតៈនឹងឯងអញ្ចឹងគឺនិយាយពីសេចក្តីស្ងប់មកវិញក៏ណានិយាយពីសេចក្តីស្ងប់មកវិញគឺយើងចងចាំថាសេចក្តីស្ងប់នេះនៅក្នុងខ្លួនយើងនឹងឯងមិនមែនយើងត្រូវទៅស្វែងរកពីអ្នកដតីទេមិនមែនមាននៅក្នុងអ្នកដតីទេកុំគិតថាយើងរករឿងអ្នកដតីដើម្បីឲ្យអ្នកដតីនឹងឲ្យសេចក្តីស្ងប់យើងអត់បានទេអត់បានទេនឹងឯងរឿងតែកាលណាយើងរកឃើញណា
ហ្នឹងឯងដោយការដែលយើងសន្សំរឿងណាហ្នឹងឯងវាមិនអត់ទេរឿងអីរឿងអីរឿងអីដែលឲ្យខ្វល់ដែលឲ្យរវល់ដែលឲ្យជាប់ជំពាក់ប៉ុន្តែរំលឹករួចហើយថាគួរទេគួរយើងបណ្ដោយចិត្តសៅមកទៅជាមួយនឹងរឿងទាំងអស់ហ្នឹងទេបើប្រពុតមានប្រធัวមានប្រសងមាននេះមិនក៏យើងមិនបើកទ្វារចិត្តទទួលប្រពុតប្រធัวប្រសងណាឥឡូវយើងទទួលទេវតាឆ្នាំថ្មីនេះទទួលទេវតាឬក៏ទទួលខ្មោចណាខ្មោចលោភៈខ្មោចតោសៈខ្មោចមោហៈខ្មោចកិលេសខ្មោចកំណាញ់ខ្មោចចំណែនខ្មោចវិវៈអីសពគ្រប់ហ្នឹងណាកុំឲ្យសរសេរតែអសសរីសួស្តីឆ្នាំថ្មីសំពួរពីនេះសំពួរពីនោះណ៎ណាគេឲ្យពួរស្អីកាយកម្មវាចៃកម្មមโนកម្មសុចរិតនេះសិលនេះណ៎ណាគេឲ្យយើងបាននោះអត់ទេប៉ុន្តែនេះពួរសំខាន់ណាស់ណាប្រសើរសំខាន់ណាស់ណាទេវតាណាកូនចៅសធាសិលសតចាគៈបញ្ញាហេរិអតបៈនឹងឯងហើយពុទ្ធបរិស័ទយើងមិនត្រឹមតែប៉ុណ្ណឹងទេនឹងឯងគឺទទួលប្រពុតប្រធัวប្រសងយើងមើលដោយសេចក្តីស្ងប់យ៉ាងណាទៅនៅក្រោមម្លប់នៃប្រពុតនៅក្រោមម្លប់នៃប្រធัวនៅក្រោមម្លប់នៃប្រសងដល់តែយើងនៅក្រោមម្លប់នៃប្រពុតធัวប្រសងតិចស្ងប់ភ្លឺស្វាងហើយចិត្តនឹងវាប្រកបដោយមេត្តាជាមួយនឹងបញ្ញត្តិវាអត់មានសត្វជាបរមត្តមែនប៉ុន្តែមានអារម្មណ៍ជាបញ្ញត្តិមេត្តាបិតាបងប្អូនកូនចៅទាំងអស់នឹងឯងទៅស្ថិតនៅក្នុងអារម្មណ៍នៃមេត្តាពីព្រោះប្រព្រំនៅក្នុងចិត្តយើងទៅនឹងឯងសូមឲ្យគ្រប់គ្នាបានសេចក្តីសុខថែរក្សាខ្លួនឲ្យបានសុខពុកម៉ែយាយតាអីអីហ្នឹងគឺថាទៅហើយទៅហើយកូនចៅឯងនៅឲ្យបានសុខទៅហ្នឹងឯងគឺក្នុងសភាពដែលលះអាល័យទៀតក្នុងដំណើរដែលទៅកល់ព្រះពុទ្ធអង្គដូចនៅលើកំពូលភ្នំកៃលាស់នោះព្រះអង្គកំពុងសំដែងពធនៅនោះហើយទៅអត់មកវិញទេណាទ្វារព្រះនិព្វាននៅនោះឯងហ្នឹងឯងអានឹងសភាពនៃចិត្តណាដែលលះអាល័យហ្នឹងគឺទៅអញ្ចឹងដោយសេចក្តីស្ងប់ស្ងាត់ទៅតែមកទេតែមិនមែនជារឿងនៅកង្វល់នៅប្រកាន់នៅហួងហែងជាមួយនឹងកូនចៅណាទេតិចលោកក្នុងចិត្តភ្លឺស្វាងស្ងប់រងាប់ទៅតែម្ដងទាំងហ្នឹងឯងទៅថ្វាយបង្គំព្រះអង្គស្ដាប់ពធហើយព្រះអង្គត្រាស់ថាអបារតាទេអមតាសទ្វារីយេសោតវន្តតោប្រមញ្ញចន្ទសត្វធាំងទ្វារនេះព្រះនិព្វានបើកហើយបើគល់ដែលមានសោតប្រសាទចូលបញ្ចេញនៅសទ្ធាមកចោនឹងឯងចឹងកណាចឹងខ្ញុំកណាបានចូលរួមសេចក្តីនៃពធបើកទ្វារចិត្តទទួលបរតនត្រៃជាមលុបទៅជាកណាហើយមានទេវតាមានប្រព្រំនៅក្នុងចិត្តជាមួយគ្នានឹងមេត្តាបៃតាបងប្អូនស្រាប់ស័ព្ទទាំងអស់សូមឲ្យបានសេចក្តីសុខយើងមានព្រំវិញ្ញាណទៅកាន់ព្រះនិព្វាននឹងថ្វាយបង្គំព្រះអង្គហើយក៏ចូលទៅកាន់ទ្វារគឺអរិយមគ្គនេះឯងទាំងដែលពុទ្ធបរិស័ទយើងត្រូវយល់ពីសភាពនៃសេចក្តីស្ងប់ជាខាងក្នុងមិនមានយើងទៅកន្លែងណាក្នុងភពនឹងឬក៏ថាបានវត្ថុអីណាឲ្យសប្បាយដូចជាចិត្តដែលស្ងប់ទេព្រោះណា
បើចិត្តយើងស្ងប់ទៅហើយវាមានស្អីទេព្រោះអវ័យតងអក្នុងលោកហ្នឹងជ្រាបទេដែលយើងដឹងសពថ្ងៃហ្នឹងមិនថាមាសប្រាក់លុយកាក់សម្បត្តិលៀបយោះស្រុកណាប្រទេសណាទេសត្វតែជាអារម្មណ៍របស់ចិត្តទាំងអស់បើអត់មានចិត្តទេបានអីដឹងរឿងហ្នឹងអារម្មណ៍ហ្នឹងនៅលើចិត្តអីនេះទេតើអវ័យវ័យទាំងអស់ហ្នឹងវាមានគួរអីឲ្យយើងទៅរំភើបញាប់ញួរដើម្បីថាទៅឲ្យបានរបស់នេះទៅឲ្យបានរបស់នោះអានឹងគឺមកពីយើងអត់តាន់ស្គាល់ចិត្តទេបើអត់មានចិត្តមានស្អីទៅឲ្យយើងទៅខ្វល់រវល់ជាមួយនឹងអវ័យអវ័យទាំងអស់ហ្នឹងគឺណាអានឹងចាំអញ្ចឹងចាំអញ្ចឹងដើម្បីយើងផ្ទៀងផ្ទាត់ថ្ងៃក្រោយដែលយើងមានបញ្ញាតិចតិចទៅបានយើងយល់ទេមិនមែនស្ដាប់ភ្លាមយល់ដល់ជ្រៅភ្លាមទេត្រង់ដែលថាអវ័យទាំងអដែលយើងដឹងហ្នឹងអវ័យហ្នឹងគ្រាន់តែជាអារម្មណ៍របស់ចិត្តទេដូច្នេះវាអត់សំខាន់នៅលើអវ័យទាំងអស់ហ្នឹងទេបើចិត្តនេះស្ងប់រងាប់ហើយវាអត់មានចាំបាច់មានអីបានអីទៀតទាំងអស់ហ្នឹងឯងហើយចុះបើយើងមានអីបានអីបើចិត្តអត់ស្ងប់ហ្នឹងដដែលហ្នឹងមានរបស់អីក្នុងលោកហ្នឹងដែលសម្រាប់ឲ្យយើងមានសេចក្តីសុខទៅបានហ្នឹងឯងប៉ុន្តែវាប្រមូលមកនៅត្រង់ចិត្តនេះឯងទាំងអញ្ចឹងបានថាព្រះអង្គទ្រង់ប្រកាសសម្ដែងបាមោជៈពហុលោភិខោបសន្ណោពុទ្ធសាសនេអធិគាឆេបទាំងសំតាំងសង្ខារោបសម្មង្សខាំងនឹងក្នុងវិខោវៈទាំងគណៈហើយបើនៅក្នុងប្រធារគាថាចូលវច្ចធរៈហ្នឹងសម្ដែងស្ដៀងគ្នាក្រណដោបាទទី2ទេហ្នឹងហើយនឹងឯងបាមោជៈពហុលោភិខោហ្នឹងវិខោដែលមានបាមោជៈរីករាយជាអង្គនៃសមាធិទៀតវិតកអចារៈបៃតៈបៃតៈហ្នឹងគឺបាមោជៈហ្នឹងអង្គធម៌ហ្នឹងចឹងគណាប៉ុន្តែប្រធារគាថាលោកសំដែងថាធម្មេពុទ្ធៈបវេតិទេណាគឺថាមានបាមោជៈក្នុងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់បានប្រកាសសម្ដែងហើយកណាស់ហ្នឹងឯងនៅខាងដើមគេអេកនិបាតទុតិយវគកណាស់ទុតិយវគហ្នឹងឯងវគទី2ហ្នឹងគឺចាប់ដើមទៅក្នុងចូលៈហ្នឹងហើយចឹងបតិរៈគាថានឹងមនិតឯងស្លាប់ចាំហើយតែប្រណិដោមកធម្មេពុទ្ធពវេតិទេហ្នឹងឯងដែលមានបាមោជៈរីករាយចំពោះព្រះធัวក្នុងទីនេះគឺពោធិបក្យៈធัวទាំងដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងហើយកណាធិគាឆេបទាំងសំតាំងសង្ខារោបសម្មង្សខੰងចឹងនឹងឯងសូមឲ្យពុទ្ធបរិស័ទយើងកុំចេះតែតំអក់នៅក្នុងចិត្តដែលសៅមងជាមួយនឹងមនុស្សមានកិលេសផងគ្នាណាយើងគិតឲ្យតម្លៃមនុស្សដែលមានកិលេសផងគ្នារឿងរ៉ាវស្អីស្អីនឹងមកពិសេសជាងពុទ្ធពធប្រសង់ឬគេដែលយើងត្រូវបាត់បង់មួយនាទីទៅជាមួយនឹងរឿងសៅម៉ងនេះដែលយើងត្រូវទទួលពុទ្ធពធប្រសង់គល់ពុទ្ធស្ដាប់ពធបំរើប្រសង់ក្នុងចិត្តរបស់យើងរីករាយប៉ុណ្ណាទៅបាមកជាពហុលោនេះហើយស្រាប់តែយើងឲ្យសេចក្តីសំខាន់មនុស្សណាអីអីណីវាដូចជាពិសេសជាងគឺថាបាត់ទ្វាអត់ទទួលពុទ្ធធម៌ប្រសងហើយខ្ញុំទទួលខ្មោចវិញទទួលរឿងរ៉ាវមនុស្សដែលមានកិលេសជ្រោកជ្រែកវិញខ្ញុំគិតទៅមិនបានជាណានឹងអញ្ចឹងមិនបានជាណានឹងអញ្ចឹងទៅគិតជាមួយមនុស្សមានកិលេសផងគ្នាហ្នឹងគិតធ្វើអីមនុស្សមានកិលេសវាអញ្ចឹងឯងខ្វះអីពេញផែនដីយោ
ពេលណាក៏មានដែររាគៈទោសៈមោហៈនឹងហើយយើងទៅខ្វល់ជាមួយនឹងរឿងកិលេសលក្ខណៈរបស់កិលេសវាអញ្ចឹងធម្មតាប៉ុន្តែអ្វីដែលក្រគឺពពុតណានឹងឯងមិនក៏មិនទទួលពពុតព្រះអង្គវិញមិនក៏មិនទទួលព្រះធម៌មិនក៏មិនទទួលព្រះសង្ឃវិញមើលមើលអាហ្នឹងឯងដែលយើងត្រូវចំណាយជីវិតក្នុងរឿងអីយើងត្រូវចេះស្ដាយទេដែលយើងនៅសល់ជីវិតតិចតួចហើយនេះណាកុំឲ្យតម្លៃមនុស្សមានកិលេសផងគ្នាអីហ្នឹងមកស្មើនឹងពពុតទួព្រះសង្ឃចង់លើសជាទៀតអត់មានគិតគុណពពុតគុណពធគុណព្រះសង្ឃមកគិតទៅជាមួយនឹងរឿងមនុស្សមានកិលេសផងគ្នាឲ្យសៅមកចិត្តឯងអញ្ចឹងទៅណាទេនឹងឯងទៅគិតឲ្យមែនតើណាកណ្ណាកុំឲ្យតន់ហួសពេលវេលាទេសូមឲ្យពុទ្ធបរិស័ទបានតិចជាមួយគ្នានឹងមលុបពពុតគឺថានឹកផុសឡើងក្នុងចិត្តឧទានថាខ្ញុំសូមជ្រក់នៅក្រោមមលុបនៃពពុតខ្ញុំសូមជ្រក់នៅក្រោមមលុបនៃពធខ្ញុំសូមជ្រក់នៅក្រោមមលុបនៃព្រះសង្ឃទេសូមអនុមោទនា